ពិសីអូយបាត់ចឹងខ្ញុំទៅណាហើយពិសីពិសីអរឿងអូក្រិតតិជនម៉ាក់គាត់តែក្មេងមួយមកឯងមើលអង្កាត់ទេឯងចិត្តត្រជាក់ជាក់សិនមើលបងបានតាក់ទងទៅខាងអាញាធោហើយហីឲ្យគេជួយតាមរយយើងបងឯងនិយាយនេះមានន័យថាម៉េចកូនខ្ញុំទៅ5ឆ្នាំឯងបើគេថាវាទៅលេងក្រែផ្ទះម៉ែទេនៅក្នុងរបាយការណ៍លោកបញ្ជាក់ថាមុនពេលកាត់ហើយមានរឿងអត់ប្រាប់ទេលោកអាចនិយាយបន្ថែមបានមករយៈហ្នឹងមានជនមិនស្គាល់មុខម្នាក់គួយស្អីញ៉ាំនំម៉េមកលោកឯងជិះទៅណាគេនិយាយទៅណាកូនខ្ញុំណាស់អាយទៅជួបកូនខ្ញុំខ្ញុំអត់ឲ្យយើងជួបទេយើងទៅវិញទៅកូនខ្ញុំអត់ទេថាខ្ញុំអត់ជួបទេម៉ែបើជិះតាមមកវិញណាឃើញកូនខ្ញុំនៅជាមួយណាតែបាត់ខ្ញុំផងនេះលោកផនភៀទាំងឡានទាំងមនុស្សនិងស្លាកលេខមនុស្សដែលទៅរញ៉េញ៉ៃផ្ទះលោកសំណារ៉ាងឈ្មោះខៀងអាយុ35ឆ្នាំគេជាបុកលេខក្រុមហ៊ុនដឹកជញ្ជូនមួយហើយអីដែលគួរឲ្យចាប់អារម្មណ៍គេធ្លាប់ប្រព្រឹត្តបទល្មើសអត់ណាកូនអញអត់ដឹងទេសួស្តីលោកឈ្មោះខៀងមែនទេបាទខ្ញុំឡើងខៀងពួកខ្ញុំជាក្រុមស៊ើបអង្កេត CIT ដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីហ្វីរ៉ាំជួយបន្ធូរអាការៈផ្តាសាយដោយក្តីស្រឡាញ់ពិតពីអ្នកម្ដាយអញ្ឈើវាយផ្សំពីអង្គរបាត់ដំបងដល់ល្បីល្បាញជាទីមោទនៈរបស់ខ្មែរយើងអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាសារ៉ាបំបត្តិក្រុងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំជ្រើសរើសពុំនឹងមុខព្រីមណូប៊ូដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នកព្រីមណូប៊ូតើតសាហបាត់ដឹងញ៉ាំហើយចង់ញ៉ាំទៀតទីធីផតរៀបញ៉ាំមកឥឡូវនេះរបស់សរុបចានជា380លីរៀលរហូតដល់35សីហានេះប្រញាប់ឡើងលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា